โอเคสวัสดีเนี่ยแต่ก็คนนี้วอลตลับจุกนี่สายจะทำไมมาลงเตือนให้จุ่มเงินขยมบัตรไม่เห็นเทคนิคอลบัตรថ្ងៃនេះផងដែរយើងនឹងជួបគ្នាដូចមេរៀនមុនអញ្ចឹងគឺយើងនឹងរៀនអំពីកម្មវិធី Adobe Photoshop ថ្ងៃនេះខ្ញុំនឹងលើកយក tool មួយដែលមានឈ្មោះថា Quick Selection Tool tool មួយនេះវាអាចធ្វើឲ្យយើងធ្វើការកាត់រូបភាពមានសិលេចរូបភាពហ្នឹងពី background ធម្មតាមកជា background ផ្សេងៗអញ្ចឹងយើងអាចដូរ background អាចដូរឲ្យបានតាមចិត្តដែលយើងចង់បាទថ្ងៃនេះគឺជារូបដែលខ្ញុំបានកាត់ហើយផ្ទាំង background របស់វាធម្មតាមិនមែនផ្ទាំង background អញ្ចឹងខ្ញុំឥឡូវខ្ញុំចូលមកឲ្យមើលបាទនេះផ្ទាំង background រូបរបស់វាធម្មតាគឺផ្ទាំងមួយនេះអញ្ចឹងខ្ញុំធ្វើការកាត់ដោយប្រើនៅ tool មួយដែលមានឈ្មោះថា Quick Selection Tool ហ្នឹងយើងយកមកកាត់ដើម្បីធ្វើការបដូរអានេះគ្រាន់តែជាការឧទាហរណ៍ឲ្យខ្ញុំរបស់ខ្ញុំទេហើយអ្នកទាំងអស់គ្នានឹងអាចយកវាទៅអនុវត្តធ្វើការកាត់ផ្សេងៗទៀតបានដើម្បីកាត់ឲ្យរូបហ្នឹងចេញបានចេញទីអញ្ចឹងយើងត្រូវមាន2ទី1គឺរូប background របស់យើងរូប background មេអំបៅនេះមួយហើយមួយទៀតគឺរូប background រូបមនុស្សស្រីឆោហ្នឹងបាទហើយដើម្បីធ្វើការកាត់វាបានយើងត្រូវចាប់វាចូលក្នុងកម្មវិធី Adobe Photoshop ដើម្បីធ្វើការកាត់វារូបភាពហ្នឹងខ្ញុំបានកាត់ឲ្យមកទីតាក៏បានដែរ background ហ្នឹងក៏អញ្ចឹងដែរខ្ញុំអាចទាញតាក៏បានដែររូបមេអំបៅនេះមានន័យថាខ្ញុំឆ្លងយក layer ផ្សេងដើម្បីកាត់វាកុំឲ្យវាជាន់ជាមួយនឹង background ដែលខ្ញុំគូសនៅខាងក្រោមឥឡូវខ្ញុំសាក់បិទភ្នែកហ្នឹងឃើញទេគឺវាបាំងរូបមេអំបៅអញ្ចឹងដើម្បីកុំឲ្យវាបាំងអារូបមេអំបៅហ្នឹងគឺខ្ញុំធ្វើការបង្កើត layer មួយដែលឆ្លងយករូបមេអំបៅហ្នឹងហើយខ្ញុំយកវាដាក់លើអញ្ចឹងមានន័យថាផ្ទាំង background ដែលយើងចាក់ពណ៌ខាងក្រោយហ្នឹងគឺវានឹងនៅពីក្រោយនៃរូបមេអំបៅហ្នឹងបាទអូខេឥឡូវកុំនួយកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងចូលទៅបើធ្វើឡើងវិញម្ដងទៀតហើយអ្នកទាំងអស់គ្នាបានមើលបាទហើយកុំភ្លេចជួយចូល Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅមេរៀនថ្មីថ្មីទៀតជាដំបូងចូលទៅ File ហើយយកពាក្យថា New ប៉ុន្តែខ្ញុំបានធ្វើការសិលេចវាហើយម្ដងហើយនៅផ្ទាំង Background របស់ខ្ញុំបាទខ្ញុំធ្វើការបង្កើតផ្ទាំង Background របស់ខ្ញុំហើយហើយបន្តមកទៀតខ្ញុំចូលទៅយករូបភាពគឺខ្ញុំចូលទៅ File ហើយយកពាក្យថា Open បាទនេះ Open ហើយខ្ញុំធ្វើការទាញរូបនឹងចូលមែនទេយក Background របស់យើងនិងយករូបភាពដែលយើងត្រូវការហ្នឹងយកមកចូលក្នុងកម្មវិធី Adobe Photoshop ហ្នឹងបាទខ្ញុំធ្វើការ Open វាមកពេលដែលយើង open វានឹងចេញបែបនេះឲ្យយើងបាទហើយឥឡូវខ្ញុំទៅយក background មួយទៀតខ្ញុំយក file ដដែលយកពាក្យ open និងយកនេះ background មួយនេះបាទហើយបន្ទាប់ពីចឹងហើយខ្ញុំយក open វាចូលមកវានឹងលូតផ្ទាំងពីរនឹងចូលគ្នាឥឡូវខ្ញុំធ្វើការកាត់ select នៅលើរូបភាពមនុស្សស្រីនេះមុនដើម្បី select លើវាបានយើងត្រូវតែធ្វើការបង្រីកមានការបង្រីកបង្រួមមកយើងដូចយើងធ្លាប់ដឹងហើយយើងចុច control space ហើយយើងមើលស្ដាមមកយើងចុចលើវាមកវានឹងធ្វើការរីកហើយដើម្បីអស់វាបានគឺយើងត្រូវប្រើ space បាទគឺយើងអាចចុច space ទៅវាលូតរូបម្រាមដៃទៅយើងអាចចាប់វាទៅលើចុះក្រោមបានអញ្ចឹងនៅពេលដែលយើងធ្វើការ zoom រូបភាពហ្នឹងបាទនេះដើម្បីធ្វើការងារស្រួលក្នុងការ select ដើម្បីបរមវាវិញគឺយើងចុច alt space បាទ alt space ហើយយើងចុចមើលឆ្វេងរបស់យើងដបคลิกលើវាឬក៏ចុច click លើវាទៅគឺវានឹងធ្វើការ unzoom មានន័យថាការបរមរូបភាពនឹងត្រឡប់ទៅវិញបាទហើយឥឡូវខ្ញុំធ្វើការ select លើវាដែលខ្ញុំប្រើនៅ tool មួយដែលមានឈ្មោះថា quick selection tool បាទនេះ quick selection tool quick selection tool នេះវាមានមុខងារធ្វើការ select ឲ្យយើងដែលវាមានមុខងារធ្វើការ select ហើយវាមានភាពល្អដែរធ្វើការងារឲ្យយើងបានលឿនបាទកាលណាយើង select យកស្លេចនឹងធូលនឹងហើយគឺវានឹងលោតរូបអសរបោកហើយមានរង្វង់ព័ទ្ធជុំវិញហ្នឹងមានន័យថាយើងបានស្លេចយកវាហើយហើយសតខាត់របស់វាគឺអសរ W បាទយើងចង់ប្រាសតខាត់ក៏បានយើងចង់ចុចលើវាផ្ទាល់អញ្ចឹងក៏បានដែរអូខេឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចូលធ្វើការស្លេចតែម្ដងឥឡូវយើងធ្វើការ zoom រូបភាពនឹងតិចដើម្បីឲ្យភាពមានភាពងាយស្រួលក្នុងការស្លេចបាទអញ្ចឹងហើយយើងយកមៅឆ្វេងរបស់យើងចាប់អូននៅលើរូបភាពហ្នឹងមកវានឹងធ្វើការចាប់ស្លេចឲ្យយើងអូតូតែម្ដងវាយើងចាប់អូនឲ្យដល់ណាវានឹងស្លេចឲ្យយើងដល់ហ្នឹងបាទដើម្បីកាត់រូបភាពនឹងធូលមួយហ្នឹងគឺវាមានភាពងាយស្រួលក្នុងការប្រើហើយវាមានភាពរហ័សទៀតបាទវាធ្វើការស្លេចយើងបានលឿនវាមានភាពល្អមែនតើសម្រាប់អ្នកដែលគេធ្វើការកាត់រូបភាពឯហ្នឹងគឺគេប្រើតែហ្នឹងគឺលឿនបាទសូមបញ្ជាក់ផងដែរធូលមួយហ្នឹងគឺវាធ្វើការស្លេចតាមពណ៌មែនថាបើពណ៌ដូចគ្នាយើងចុចស្លេចទៅគឺវានឹងស្លេចឲ្យយើងតាមពណ៌ហ្មងបាទឥឡូវខ្ញុំធ្វើការបរិកកន្លែងណាដែលស្ទើរខ្ញុំនឹងបន្ថែមវាទៅកន្លែងនេះស្ទើរកន្លែងស្មានហ្នឹងហើយដើម្បីបរិកបរមនេះ cursor របស់យើងអញ្ចឹងយើងអាចចុចនៅលើ keyboard របស់យើងគឺវាមានសញ្ញាគ្នាប៉ុណ្ណាគ្នាបើគ្នាបើបើសិនយើងចុចសញ្ញាគ្នាបើវានឹងរួមទួយហើយបើសិនយើងចុចសញ្ញាគ្នាបើវានឹងធំបាទហើយសូមបញ្ជាក់ផងដែរនៅពេលដែលយើងចង់ថែម select ឬក៏ចង់ដក select អីនេះនៅខាងលើនេះវាមាន new selection មានន័យថា new selection នេះខ្ញុំ select មកអញ្ចឹងហើយនឹង add to selection មានន័យ add selection មានន័យយើងចូល add theme បាទហើយមួយទៀតគឺstruck from selection មែនទេយើងធ្វើការដកហើយកន្លែងនេះវិញយើងធ្វើការនេះ click to open the brush packer មែនទេតែយើងចង់ឲ្យ size ទំហំរបស់វានឹងទូចធំឬក៏ handle ឬក៏ spacing ឬក៏យ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងគឺយើងអាចចូលសេរីនៅកន្លែងហ្នឹងបានយើងចង់ឲ្យជក់
បាទបន្តពីចាក់អញ្ចឹងហើយយើងចង់ធ្វើការចាក់ពណ៌វាបាទដើម្បីចាក់ពណ៌វាបានទេយើងមើលនៅនេះដើម្បីចាក់ពណ៌វាបានយើងមើលថាខាងលើនេះគឺពណ៌បៃតងអាហ្នឹងខ្ញុំហៅ
ជួយរីកគុណក្នុងនៃស្ថាបនាបាទអូខេវីដេអូនឹងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ